រដ្ឋតែសំភ័យពេលបានស្ដាប់សារជាសម្លេងគូដណ្ដឹងឌីជេប៊ុំបាននិយាយទាំងក្តីអាឡ័យបែបនេះនៅការពីថ្ងៃទី22ខែមីនាឆ្នាំ2006ឌីជេប៊ុំដែលមហាជននិងអ្នកសិល្បៈជាច្រើនបាត់ស្គាល់គឺលោកបានទទួលមរណភាពដោយសារតែជំងឺកូវីដ-19បានវិលលោកសួតរបស់លោកដំណឹងនេះបានធ្វើឲ្យមហាជនពិតជាមានអារម្មណ៍ក្តុកក្តួលនិងចូលរួមសោកស្ដាយជាខ្លាំងពីការបាត់បង់រូបលោកនេះ យ៉ាងណាមិញងាកមកមើលពីទឹកចិត្តរបស់អ្នកម្ដាយរបស់ឌីជេប៊ុំវិញក្រោយពេលបាត់បង់កូនប្រុសជាទីស្រឡាញ់អ៊ំស្រីដែលត្រូវជាម្ដាយពិតជាស្រណោះអាឡាអាឡៃកូនជាពុនពេកអ៊ំស្រីទុកចិត្តមិនបានរហូតដល់សន្លប់ព្រោះតែអាណិតកូនខ្លាំងពេកជាមួយគ្នានេះផងដែរក៏មានករណីហ្វេសប៊ុកមួយដែលមានឈ្មោះថារ៉េបីកាបានបង្ហោះសារថាលឿនពេកហើយបងប្រុសហេតុអីបងទៅចោលពុកម៉ែយើងបងនឹងទេម៉ែគាត់យំ នឹកបងឡើងសន្លប់ហើយក្រែងបងប្រាប់ប្អូនថាចាំជួបគ្នាខែ4នោះអីហេតុអីបងក៏ហក់ប្អូនបងអាសូមបងក្រោកឡើងមកវិញអ្វីដែលកាន់ក្រុកក្ដួលនិងស្រណោះដូចជាប៊ុំកាន់តែខ្លាំងឡើងនោះគឺលោកមានគូដណ្ដឹងហើយចិត្តដល់ថ្ងៃចូលរោងការផងដែរបើយោងទៅតាមការនិយាយពីគូដណ្ដឹងរបស់លោកបាននិយាយប្រាប់ទាំងអារម្មណ៍ក្រុកក្ដួលថាលោកនឹងគូដណ្ដឹងបានរៀបចំសែនព្រេនជាមួយគ្នារួចរាល់ហើយ ដោយមានការរៀបចំពិធីតិចតួចនៅក្នុងរង្វង់គ្រួសារតែប៉ុណ្ណោះដំបូងថារៀបចំពិធីធំដុំដែរប៉ុន្តែដោយសារតែបញ្ហាកូវីដ-19ក៏ពងជាពិសិនបច្ចុប្បន្ននេះគូដណ្ដឹងរបស់លោកកំពុងតែធ្វើចាត់តឡិស័កហើយគូដណ្ដឹងរបស់លោកទើបតែធ្វើតេស្តបានម្ដងហើយនៅថ្ងៃស្អែកនេះគូដណ្ដឹងរបស់ឌីជេប៊ុំនឹងធ្វើចាត់តឡិស័ក ចំពោះធាតរបស់ឌីជេប៊ុំគណៈពេលនេះនៅមន្ទីរពេទ្យរុស្ស៊ីនៅឡើយមិនទាន់មានអ្នកទៅទទួលធាតទេចាតែតឹងទៅនឹងអត្ថបទនេះនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមបន្តជូននូវអត្ថបទទី2តទៅនឹងក្រោយពីបង្ហោះសារអសង្ឃឹមមិនទាន់បានប៉ុន្មានម៉ោងផងស្របតែទទួលដំណឹងថាអ្នកនាងកៅចាន់និមលជួបរឿងនេះរហូតមកដល់ថ្ងៃទី26ខែមីនាឆ្នាំ2026នេះ អ្នកសិល្បៈនិងគ្រូសាអ្នកសិល្បៈមួយចំនួនដែលមកសម្រាប់ព្យាបាលក្រោយអ្នកនាងកៅចន្ទនិមលនោះបានជាសះស្បើយបណ្ដាទៅហើយប៉ុន្តែនៅរសៀលថ្ងៃរដូវនេះក៏ទទួលបានដំណឹងល្អផងដែរពាក់ព័ន្ធនឹងអ្នកនាងកៅចន្ទនិមលបន្ទាប់ពីអ្នកនាងមហាសាយ៉ាងកំសត់នោះនៅព្រឹកថ្ងៃទី26ខែមីនាឆ្នាំ2006ពិធីករណីដល់ល្បីឈ្មោះអ្នកនាងចន្ទកៅនិមលបានបង្ហោះសារយ៉ាងកំសត់ថាគ្រាន់តែខ្សែសរសៃពត់ផ្ទះ ប៉ុណ្ណោះក៏មានអារម្មណ៍ថាសោកសៅបារម្ភអស់សង្ឃឹមតែអ្វីៗត្រូវបានទទួលយកកាពិតហើយតាំងស្មារតីតស៊ូទូលំបាកប៉ុណ្ណាក៏មិនអួតត្អែថែមទាំងមិនអាចបោះបង់អរគុណសម្រាប់កម្លាំងចិត្តពីបងប្អូនទាំងអស់គ្នានិងបងពៅដែលលើកទឹកចិត្តឲ្យតតាំងនិងភាពលំបាកមួយនេះជាពិសេសអរគុណអ្នកម៉ែហ៊ុនសេណាតដែលតែងតែផ្ញើសារមកកូនសឹងរាល់ថ្ងៃ មិនឲ្យកូនភ័យមិនឲ្យកូនរុញរានិងឧបសគ្គទាំងនេះថ្ងៃថ្មីស្រាយចំណងមុខផ្ទះអ្វីៗនិងប្រសើរឡើងក្នុងនោះក្រោយពីបង្ហោះសារមិនទាន់បានប៉ុន្មានម៉ោងផងស្រាប់តែនៅម៉ោង7:30ថ្ងៃទី26ខែមីនាឆ្នាំ2026នេះលោកសុករាស៊ីដែលជាដៃគូរបស់អ្នកនាងចន្ទកានិមលបានបង្ហោះសារសម្ដែងការអបអរសាទរថា សូមចូលរួមអបអរសាទរអាយដលច័ន្ទកានិមលបានជាសះស្បើយហើយពិតជារំភើបនិងសប្បាយចិត្តណាស់នៅតាមរយៈនេះបានធ្វើឲ្យអ្នកគាំទ្រក៏ដូចជាសិល្បៈជាច្រើនអ្នកបានសម្ដែងការអបអរសាទរចំពោះអ្នកនាងច័ន្ទកានិមលប៉ុន្តែរហូតមកដល់ម៉ោង3រសៀលថ្ងៃរដូវនេះមិនទាន់ឃើញអ្នកនាងច័ន្ទកានិមលបង្ហោះសារជូនដំណឹងជុំវិញរឿងនេះបន្ថែមនៅឡើយទេ សូមរំលឹកថាពិធីការនេះដល់ល្បីឈ្មោះអ្នកនាងកៅចន្ទនិមលគឺជាតារាដំបូងគេដែលធ្វើឲ្យមានការផ្សព្វផ្សាយអស់ពិភពសិល្បៈនិងអ្នកគាំទ្រក្រោយពីទទួលដំណឹងថាអ្នកនាងនិងគ្រួសារបានឆ្លងជំងឺ COVID-19កាលពីថ្ងៃទី8ខែមីនាឆ្នាំ2021កន្លងទៅនេះចាតទៅនឹងអត្ថបទនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមគោរពលា